ិមត្តទស្សនិកជនជាទីគោរពរាប់អានទីក្នុងពេលនេះខ្ញុំបាទសូមលើកយករឿងថ្មីថ្មីមួយមកជម្រាបជូនដែលមានចំណងជើងថាអ្នកភូមិប្រទះឃើញដំបូកមួយដែលមើលទៅដូចជាកូនខ្មៅដូច្នេះសូមប្រិមត្តទស្សនិកជនតាមដានទស្សនានិងស្ដាប់ដូចតទៅចំពោះលោកអ្នកដែលមិនទាន់បានចុចជាវឬក៏ Subscribe Channel របស់ខ្ញុំបាទសូមជួយចុចនឹងដាក់សញ្ញាកណ្ដឹងផងបាទដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីពីខ្ញុំបាទអញ្ញាក៏ដូចជាលោកអ្នកបានជួយលើកទឹកចិត្តដល់ខ្ញុំបាទដែលជាអ្នកផលិតវីដេអូនេះផងដែរកាលពីថ្ងៃទី26ខែមករាឆ្នាំ2021អ្នកភូមិរស់នៅភាគឦសានប្រទេសថៃបានរកឃើញដំបូកមួយដែលមើលទៅដូចជាកូនខ្មោចប្រុសដែលចែកឋានទៅអរិយៈពារជាច្រើនឆ្នាំមកហើយហើយអ្នកស្រុកជឿថាជាវិញ្ញាណនាំសំណាងនាពេលបច្ចុប្បន្ននេះយោងតាមសារព័ត៌មានថៃខូកូណាត់បានដឹងថាដំបូកដ៏ចម្លែកនេះត្រូវបានគេប្រទះឃើញនៅកណ្ដាលព្រៃបែងកូខ្លាំងក្នុងខេត្តសូរិនដោយសារវាមានរូបរាងដូចជារូបចម្លាក់អាយខៃដែលជាវិញ្ញាណអាយុកាលរាប់សតវត្សរ៍ដែលបានទាក់ទាញមនុស្សរាប់ពាន់នាក់ទៅកាន់វិហារនៅភាគខាងត្បូងនៃប្រទេសដើម្បីបន់ស្រន់សុំសេចក្តីសុខនិងលាភសំណាងសុំលេខឆ្នោតជាដើមគូរំលឹកថាកាលពីមិនទាន់ទទួលបូរណភាពអាយខៃត្រូវបានគេជឿថាជាសិស្សនិងជាអ្នកយាមដែលគេប្រគល់ភារកិច្ចឲ្យការពារប្រាសាទហើយសម្បីតែបន្ទាប់ពីមរណភាពក៏វិញ្ញាណរបស់គេនៅតែបន្តថែរក្សាផងដែរយ៉ាងណាមិញប៉ុន្មានឆ្នាំចុងក្រោយនេះអាយខៃក្លាយទៅជាវិញ្ញាណក្មេងប្រុសដ៏ពេញនិយមសម្រាប់ការបន់ស្រន់របស់ប្រជាជនថៃហើយរូបសំណាករបស់គេក៏មាននៅតាមវត្តអារាមនានាទូទាំងប្រទេសថៃផងដែរខ្ញុំបាទសូមចាប់ព័ត៌មាននេះត្រឹមតែប៉ុណ្ណេះបើមានចំណុចលើលោកខ្វះខាតឬក៏ប្រាវិសម្ដីមិនសមរម្យប្រងប្រការណាមួយសូមប្រិយមិត្តទស្សនិកជនលោកតាខន្តីអភ័យទោសដល់រូបខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា